មីតាំងពីថ្ងៃទី1ទី2មកអីតាមវៃពេក កាច់មកជើងពុះ បាទ បើតាមទីចិត្តនឹងបាក់មើលមិនអីលោកអើយ បាក់ទៅទៅពេលនឹងហ្នឹងរត់អាចកែមកជើង បាទ រួចផ្កាប់ពុកអីល្អមើល ដូចកែជាប់បកាយហ្នឹងណា អត់ទេណា បាទ បាទ ខ្ញុំមានខែកាសនៅទេពីតាណា ជាដែលអស់លោកលោកគាត់ដុតភពក្នុងភូមិសួគ៌ ដើម្បីថាប្រជាពលរដ្ឋទាំងអស់គ្នានេះ ដែលដើម្បីយកព្រឹត្តិការណ៍មាសក្រាស់ប្រាក់និងកប៉ិតកបែទៅជូនដល់លោកភពផល្លាមហាសម្បត្តិនៅឱកាសថ្ងៃនេះណា ទេពីតាណា បាទ បាទ ចឹងសូមទេពីតាលើកដៃបួងសួងនឹងប្រណម្យ ដើម្បីយើងនឹងជួបនឹងកត្រៃមាសក្រាស់ប្រាក់និងកប៉ិតកបែនៅឱកាសថ្ងៃនេះតែម្ដងទៅណា ទេពីតា បាទ ដាក់នេះ ទេវតានេះដាច់បិជើង បាទ ទេវនេះគឺស្ដេចទេវតា សូមឲ្យយើងជួបកត្រៃមាសក្រាស់ប្រាក់បានដោយសក្តិប្រាថ្នា តាពុករែងខ្លាំងពេក មួយកាប់មុខភឹងរងៀម បាទ បានហើយទេពីតា បាទ ល្អណាស់ ស្រស់ណាស់ បាទ បាទ ហើយទៅពេលនេះគេទឹកសេរី ទឹកសេរីនៅទៅពីរដក បាទ ចឹងនេះជាកត្រៃអ្វី ជាកត្រៃមាស ចឹងនេះត្រាស់អ្វីដែរទេពីតា បាទ សិតតែជាពីរត្រាស់នេះ យករបស់ផុសភាអស់នេះចុះទៅខាងកដាលជូននឹងលោកពុទ្ធផល្លាមហាសម្បត្តិ គ្រូសូរាយនិងគ្រូសពទាំងអស់ ដើម្បីគេដាក់មកទទួលយើងទាំងពីរអង្គនេះណាទេពីតា បាទ នេះក៏ហើយជាអតីតជាតិដែលទេវតាប្រទានមក បាយចា សូម